ខេសួស្តីបងប្អូនអរនេះបានស្វាគមន៍មកកាន់ Channel Thai Money ចា៎បងថ្ងៃនេះខ្ញុំមកអារម្មណ៍ពុកម៉ែបងប្អូននេះមើល RT 120តម្លៃវាគឺ6ជាងបាទ6លានជាងណាពុកម៉ែបងប្អូននេះបានកង់កលាកាប់បាទនេះមកស្អាតហើយមកជប់ជួរណាពុកម៉ែបងប្អូននេះមកជប់ជួរបាទឥឡូវនេះយើងមើលមកជុំសិនចាំយើងមើលសុក្រិតតាមដងណាយើងមើលបានមកជុំសិនបាទនេះបិទស្កុតទេបាទបិទស្កុតโอเคบ่าโอเคบ่ากองกลางกลับบ่านี่บ่าออที120บ่าตะไหล6ลีนเชียบ่าสายเปลี่ยนทุ่มอันนี้บ่าตรอตะไหลយើងរៀបចំឲ្យមកស្អាតបាទដាក់ដេកយើងឲ្យមកស្អាតឥឡូវនេះកុំឲ្យខាត់ពេលយើងស្ដាប់សម្ដែងអ្នកគ្នាបាទឥឡូវយើងមើលឲ្យច្បាស់សិនជាងមកស្អាតបាទស្អាតទេបាទតាក់ប្រព័ន្ធណាឬរត់ណាមកចំណាយទន់ទន់បាទមកឈុតភ្ជួរបាទមានមកឈុតភ្ជួររបស់វាបាទណាបាទកងកលាកាប់ទៀតណាមកអេមកកប់សេរីតែម្ដងណាពុកម៉ែរបស់នេះមិនចង់បានអីឬរត់ឡើងបាទចំណាយទន់ទន់ណាបាទអរគុណកុំភ្លេចជួយចុច Subscribe និងជួយរូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីនិងសៀមអ្នកមួយអ្នកមួយរបស់មកបងនេះបាទតាកុំភ្លេចជួយចុច Like Page ថៃមួយចាញ់មួយណាបងច្រាសបាទជួបគ្នានៅវីដេអូក្រោយបាទ